្រះយេស៊ូវយាងចេញពីសាលាប្រជុំទៅផ្ទះលោកស៊ីម៉ូនពេលនោះម្ដាយក្មេករបស់លោកស៊ីម៉ូនគ្រុនយ៉ាងខ្លាំងគេទូលសូមព្រះអង្គមេត្តាប្រោសគាត់ឲ្យបានជាព្រះយេស៊ូវឱនទៅលើអ្នកជំងឺព្រះអង្គគំរាមជំងឺគ្រុនក៏ចេញបាត់ទៅហើយម្ដាយក្មេករបស់លោកស៊ីម៉ូនក៏បានជារំពេចនោះគាត់ក្រោកឡើងបំរើភ្ញៀវនៅពេលថ្ងៃលិចអ្នកស្រុកទាំងអស់នាំបងប្អូនដែលមានជំងឺផ្សេងៗមករកព្រះយេស៊ូវព្រះអង្គដាក់ព្រះហស្ថលើអ្នកទាំងនោះហើយប្រោសគេឲ្យបានជាសះស្បើយគ្រប់គ្នាមានខ្មោចចេញពីមនុស្សជាច្រើនទាំងស្រែកថាព្រះអង្គជាព្រះបុត្រារបស់ព្រះជាម្ចាស់ប៉ុន្តែព្រះយេស៊ូវគំរាមខ្មោចទាំងនោះមិនឲ្យនិយាយជាដាច់ខាតព្រោះពួកវាដឹងថាព្រះអង្គជាព្រះគ្រីស្ទលុះប្រលឹមឡើងព្រះយេស៊ូវយាងចេញពីក្រុងទៅកន្លែងស្ងាត់បណ្ដាជននាំគ្នាដើររកព្រះអង្គលុះជួបហើយគេខ្វាត់ព្រះអង្គឲ្យនៅជាមួយមិនចង់ឲ្យយាងចាក់ចោលគេឡើយប៉ុន្តែព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំត្រូវនាំដំណឹងល្អអំពីព្រះរាជរបស់ព្រះជាម្ចាស់ទៅក្រុងឯទៀតដែរត្បិតព្រះអង្គបានចាត់ខ្ញុំឲ្យមកបំពេញការនេះឯងបន្ទាប់មកព្រះយេស៊ូវប្រកាសដំណឹងល្អតាមសាលាប្រជុំនានាក្នុងស្រុកកាលីលេ